ណាសាធុសាធុទៀនយើងមកដល់មេរៀនយើងបន្តបន្តទៀតហើយតែមិនបាននិយាយអំពីចំនួនមេរៀនទេលេខរៀងទីប្រមាណទេអានេះគឺយើងវាយឆាបចូលដល់ណាណាទៀនគឺអ្នកកើតថ្ងៃសុក្រខែកដឹកឆ្នាំមមីអាយុ20ជាងឆ្នាំបច្ចុប្បន្នខែមិគសិឥឡូវនេះយើងជិតចូលបោះហើយក៏ប៉ុន្តែគាត់ថាពេលវេលាដែលគេមានបញ្ហានោះគឺក្នុងបញ្ហាក្នុងខែមិគសិខែ1ណា ណាជាក់ស្ដែងយើងបានឃើញហើយអំពីនិស័យតួអាត្មាហើយនឹងផ្ទះបុណ្យហើយនឹងគំនិតប្រាជ្ញាវាសនាមហើយចោលណែក៏សំណពរបងប្អូនដែលបានចូលទស្សនានឹងយើងអ្នកសិក្សាតៈក៏យើងសិក្សាមើលបានចប់នឹងជួយចែកម្លែកបន្តទៅណាខ្ញុំកណាខ្ញុំគុំងាយមានពេលវេលាសម្រាប់បង្ហាញដែរព្រោះអឺការធ្វើរងនៅកន្សែងយន្តក៏ដូចជាខ្សែចង្កេះកូនសង្កត់នោះក៏យើងធ្វើសម្រាប់រៀមរងទុកហេតុភេទដែលយើងមើលមិនឃើញក្នុងប្រការណាបើជាត្រូវការយោធាឬមួយទាហានជាបន្ទាន់ករណីដែលយើងអាចចូលរួមបានអានោះគឺយើងមានជារបស់របរយើងសម្រាប់ចូលរួមណាទី1ទី2នោះគឺយើងក៏ស្គាល់សាងដើម្បីទុកម្រងឲ្យបងប្អូនណាលោកជាវសម្រាប់ការពារកណាសូមជម្រាបថាវេលាក្រោយនេះខ្ញុំកណាខ្ញុំក៏បានណាស្វែងរកនៅកណាត់កំសែងសដែលគេហៅថាកណាត់ដែលអឺប្រែរូបសពសម្រាប់យកមកអូសនៅយន្តអឋានសម្រាប់ការពារណាជាក់ស្ដែងណាពិតប្រកបណាស់គឺយើងមើលមិនឃើញទេទេណាតែយើងបុរាណលោកថាអាគមសមយោគណៈអាគមសមយោគឺយើងត្រូវតែរៀបបំរុងក្នុងការធ្វើណាជាក់ស្ដែងគឺយើងបានឃើញហើយអឺយុវជនយោធាខ្លះក៏លោកពលីជីវិតមានទាំងវត្ថុស័ក្តិសិទ្ធិនៅលើខ្លួនកន្សែងយួនខ្លះនៅលើខ្លួនណាក៏មានតែអ្វីដែលជាជំនឿគឺយើងជឿជាក់បើខ្ញុំកណាខ្ញុំអានោះខ្ញុំកណាខ្ញុំឆ្លឹបឆ្លងកាត់លើគ្រោះអាក្រក់កាច់នេះខ្ញុំកណាខ្ញុំឆ្លងផុតដោយមិនមានបញ្ហាខ្ញុំជឿលើការគ្រប់បប្រតិបត្តិទៅលើការមានរបស់វត្ថុស័ក្តិសិទ្ធិរបស់មង្គលហើយយើងគ្រប់បប្រតិបត្តិណាអញ្ចឹងទៅយើងក៏បានសារខ្លួនបានល្អជាងក្រិនទៅសូមជម្រាបណាជាស្ដែងគណៈបច្ចុប្បន្នយើងក៏មានតម្រូវការទៀតផងដែរណាហើយក៏សូមខន្តីអភ័យទោសបងប្អូនអស់លោកជាអ្នកសិក្សាកន្លងមកណាសិក្សាកន្លងមកខ្ញុំគណៈខ្ញុំក៏មិនសូវមានពេលវេលាតែការតែសម្រេចនៅការងាររបស់បងប្អូនអស់លោកដែលលោកពឹងពាក្យទៅលើការតម្លើងយួនកថាផ្សេងផ្សេងកណាអញ្ចឹងទៅក៏នេះក៏មិនទាន់ទំនាដែរទៀតប៉ុន្តែថាយើងបង្កើបគួរបន្សំសម្រាប់ចិញ្ចឹមឆ្នាំងហើយក៏គុណគូតិចតួចឥឡូវជាប្រិតរបស់យើងក៏លោកមិនមានញឹកក្នុងកងការសស្រាស្រាំក្នុងការជួយរួមជាមួយនឹងរដ្ឋាភិបាលក្នុងការមូលនិធិឧបត្ថម្ភជួយការពារជួយទំនុកបំរុងទៅដល់បងប្អូនលោកអ្នកភាសកក៏ដូចជាគុតគួងជំនួយជួយដល់បងប្អូនយុវជនយោធានៅជួរមុខបាទមិនថាទាំងសម្ភារៈក្នុងការប្រើប្រាស់ក៏ដូចជាអាហារបរិភោគណាអានោះក៏យើងស្រុះស្រួលគ្នា វាជាសញ្ញាបញ្ជាក់ថាការរួបរួមសាមគ្គីរបស់យើងគឺយើងមានសក្ខីភាពស្មោះស្ម័គ្រជាតិនិយមជាមួយគ្នាល្អណាស់ចឹងទេសូមឲ្យសកម្មភាពនេះណាអធិធេតទៅមុខទៀតទី1ទី2សូមឲ្យសតិស្មារតីដល់យុវជនក្មេងជំនាន់ក្រោយទាំងអស់លោកមេត្តាភ្ញាក់រលឹកឡើងភ្ញាក់រលឹកឡើងឈប់វង្វេងជាមួយនឹងហ្គេមជាមួយនឹងលបែងផ្សេងផ្សេងណាឲ្យជាតិនិយមណាចេះស្រឡាញ់ជាតិស្រឡាញ់មាតុភូមិស្រឡាញ់ផ្ទះស្រឡាញ់ដីស្រឡាញ់ស្រុកកំណើតប្រទេសកំណើតស្រឡាញ់ជាតិសាសន៍បងប្អូនខ្មែរទាំងអស់គ្នារួបរួមគ្នាក្នុងការអភិរក្សការពាររក្សាបាននៅគេមរតកដូនតាយើងដែលជាដីម្ដុំដែលយើងទាំងអស់គ្នាជាម្ចាស់មិនមែនតែរបស់ម្នាក់ម្នាក់ទេគឺយើងជាពលរដ្ឋទាំងអស់រដ្ឋទាំងមូលគឺប្រជារាស្ត្រទាំងមូលគឺជាម្ចាស់នៃរដ្ឋកម្ពុជាយើងត្រូវតែរក្សាការពារបានប្រឹងប្រែងបួជាសាច់ស្រស់ស្ងៀមស្រស់ក្នុងការរក្សាបាននៅមាតុភូមិមួយនេះបានគឺអាស្រ័យពួកយើងទាំងអស់គ្នាចូលរួមរក្សាការពារគ្នាមិនថាជាប្រសង់អសបាសិកាបងប្អូនកុមារាកុមារីទេជាតិមួយនេះគឺយើងត្រូវតែខំរួបរួមរក្សាគ្នាបានកណាបងវ៉ែមកខាង កណាជំនួយនៃការឧបត្ថម្ភនៃខ្ញុំគណៈខ្ញុំខ្ញុំគណៈខ្ញុំក៏សូមអរគុណសូមអរគុណចំពោះសទ្ធាជ្រះថ្លាបងប្អូនណាគុណសិស្សគុណដែលលោកមានសទ្ធាគុណម្ចាស់សម្រាប់តែកាហ្វេបារីខ្ញុំគណៈខ្ញុំសូមអរគុណនិងជូនពរបងប្អូនណាតិចច្រើនក៏ជាសទ្ធាចេញពីចិត្តក្នុងការគោរពកតញ្ញូដឹងគុណចំពោះអបជាកណាសូមជូនបុណ្យជូនកុសលសូមជូននៅចំណែកនៃចំណេះដឹងដែលខ្ញុំគណៈខ្ញុំមានតាមរយៈការផ្សព្វផ្សាយនិងបង្ហាញបង្ហាត់ដោយបនិស័យទៅលើចំណេះដឹងដែលតិចតួចជ្រុះច្ដាងនៃខ្ញុំគណៈខ្ញុំក៏សូមខន្តីអភ័យទោសចំពោះគ្រូអបជាលោកគ្រូអាចារ្យណាគ្រប់កម្រិតដែលលោកមានចំណេះជំនាញចេះដឹងចេះចាំចំណាំនៃក្បួនតម្រាជាងខ្ញុំគណៈខ្ញុំដែលជាក្មេងសាក្រោយនោះក៏សូមអស់លោកខន្តីអភ័យទោសហើយសូមឲ្យអស់លោកជួយបំពេញបន្ថែមនៅការចន្លោះខ្វះខាតនៃខ្ញុំគណៈខ្ញុំណាផងទៅចោះទៀនណាសាធុខ្ញុំគណៈខ្ញុំទទួលនៅការរិះគន់ដើម្បីស្ថាបនាទាំងអស់ទៀនណាគណៈសាធុ យើងឃើញជាក់ស្ដែងបុគ្គលនេះខ្ញុំគណៈខ្ញុំសូមនិយាយកាត់អំពីចំណុចសំខាន់របស់គាត់គឺការព្យាពាក្យដែលគូស្គាល់របស់ពួកគាត់នេះខ្ញុំគណៈខ្ញុំសូមជម្រាបថាមុនដំបូងគាត់មកគុណគូមើលខ្ញុំគណៈខ្ញុំមុនរយៈកាលកាលពីខែក្ដឹកខ្ញុំគណៈខ្ញុំសូមជម្រាបថាចេះគណៈជម្រាបថាក្នុងអាយុគណៈថាលេខមិនល្អជាគ្នាទេដោយសារនេះទីទីណាមួយនៅក្បាលមួយនៅពោះទី1ទី2បច្ចុប្បន្នក្នុងអាយុហ្នឹងគឺមនុស្សប្រុសហ្នឹងបើបានប្រពន្ធបានប្រពន្ធមីម៉ាយសម្មូលរឿងឬគឺយើងប្រាប់ហើយជាសត្រូវជាបញ្ហាសម្មូលយ៉ាងម៉េចយើងប្រាប់អស់ហើយគណៈតែជាស្ដែងនឹងរំលងបានប៉ុន្មានថ្ងៃមកគេទៅមើលខាងគ្រូខាងណាទៀតហើយក៏គេភ្ជាប់ពាក្យទៅណាភ្ជាប់ពាក្យទៅយើងក៏ដឹងរឿងដែរថាអូមិនបានពេលដឹងដំណឹងមកគឺថាយើងនេះបែបមិនចង់ឲ្យកូនគេបានល្អជាងគ្នាណាគេថាគ្រូខ្នាគេមើលហើយគ្រូគេថាល្អល្អចឹងខ្ញុំណាខ្ញុំក៏មិនបានធ្វើឲ្យដែរបើគេនិយាយថាយើងចង់ឲ្យយើងខ្លាចជាទេគ្រូតែមិនជាហើយគ្រូយើងមិនល្អកណាកន្លងមកនៅក្នុងខែមិគសេនដែរមិគសេនដែរប្រហែលថ្ងៃមុនណានេះគឺខាងប្រុសមកថាមកមើលថាមិនបានយ៉ាមលេះគឺចង់សុំផ្ដាច់ពាក្យហើយកណាអញ្ចឹងក្នុងខែមិគសេនដែរបញ្ហាគឺឃើញជាក់ស្ដែងបតនិឈោលើអីឈោលើលេខណាភូមិដែលជាលេខហេរិឈោលើលេខសុក្រៈសុរិយៈ ណាអញ្ចឹងតែគឺហេតុទាំងអស់ហ្នឹងវាបានបញ្ជាក់ហើយណានៅក្នុងវេលានេះកណាគឺច្បាស់ណាស់អញ្ចឹងទេសូមឲ្យលោកគ្រូអ្នកគ្រូកណាមុននឹងលោកមានប្រសាសន៍ថាល្អឬអាក្រក់ឬមួយក៏មានពាក្យចាំរាមដូចគេជោតប្រកាន់ខ្ញុំកណាខ្ញុំថាមិនចង់ឲ្យកូនគេបានជាល្អនឹងគ្នាណានឹងគឺបើថាចេញពីមិត្តលោកគ្រូអ្នកគ្រូនិងលោកគ្រូអ្នកគ្រូទទួលយកចោះនឹងគ្រូខាងណាទេខ្ញុំកណាខ្ញុំសូមជម្រាបតែលេខនឹងខ្ញុំកណាខ្ញុំសូមជម្រាបថាមិនល្អជាគ្នាទេណាទី1អាយុ28កូនមនុស្សនេះ28បានល្អ28ណាបានបានគូល្អសូមជម្រាបកណាអាយុ28 28មិនខុសទេល្អហើយណាយើងបានប្រាប់ចុងដែរថាបើស្រឡាញ់ជាល្អនឹងគ្នាក៏ស្រឡាញ់ទៅតែគឺថាចាំដល់28បានភ្ជាប់ពាក្យការយើងដឹងថាមនុស្សនេះវាមិនបាទនៅដល់យូរនឹងទេបើតាតាកតងអ្នកតំណងគ្នាដល់វេលានោះបែបជាបែកបាក់គ្នាម្នាក់នេះទៅជួបម្នាក់ផ្សេងហើយគ្រឹះអ្នកណាយើងមិនដឹងទេក៏ប៉ុន្តែជាក់ស្ដែងគឺអញ្ចឹងមែនកណាតួមនុស្សនេះมันជាបញ្ហាអីទេទៀតហើយព្រោះថាវាភើបគូបន្តិចដោយសារភុខាបតនិមកជាភយៈនៅព្យាធិណាដល់ពេលអញ្ចឹងវាភើបតែរឿងគូបន្តិចមួយទេបាទរឿងអ្វីអ្វីវាល្អជាល្អណាគំនិតប្រាជ្ញាវាសនាយើងមានណាក៏ប៉ុន្តែបើគេប្រទឿនបង្ខំហើយដឹងថាម៉េចអាហ្នឹងគឺទៅតាមនិស័យអញ្ចឹងទៅទាំងទេសូមជម្រាបថាបងប្អូនដែលគុណគូជោគជតារិស័យលោកគ្រូអ្នកគ្រូកណាដែលចេះគុណគូអាចនិយាយឲ្យគេស្ដាប់គេតាមបានធ្វើបីថាបើចេះឲ្យចេះហូតឆ្អឹងនេះទៅបានហើយកុំថ្មិចកុំថ្មិចកុំថាតាពីណាបើមិនចេះអុយហើយហូតឆ្អឹងនេះចេះរាប់ឆ្នាំប្តីឆ្នាំប្រពន្ធទៅបើថានៅនៀកជាមួយគ្នាណាយ៉ាងណាក៏វាគ្រឿនណាក្បាលកន្ទុយមិនក៏វាគ្រឿនអាក្រក់ល្អមិនក៏មិនគ្រឿនដែរណាណាទំពាអាមិនដឹងអីសោះអានេះថាបើចេះតិចតួចឲ្យចេះហូតឆ្អឹងនេះបន្តិចទៅវាជាល្អទេណាវាមិនចេះហូតឆ្អឹងនេះចេះថាទៅពីអញ្ចឹងយ៉ាងកណានឹងសូមជម្រាបហើយទោះបីជាមិនផ្ដាច់នៅតែជជែកមង្គលការណាទៅមុខទៀតខ្ញុំកណាខ្ញុំក៏មិនហ៊ានខិតដែរគាត់តែគាត់ថាលេខហ្នឹងគឺវាអត់មានរឿងសនុកសុកស្រួលជាងគ្នាទេវាមានតែរឿងហើយនឹងរាវណាពួកមនុស្សវាព្យាពាក្យការមនុស្សចំអាខែមិនល្អហើយវាវាថាមិនកើតបដ ாய் ណាវាវាជាសត្រូវមួយប្តីប្រពន្ធហ្នឹងហើយថាសួរតែយកធ្វើអីណាមានកសិណាខែមួយនេះណាណាបតនិមកជាហេរៈណាសត្រូវគ្នាណាខ្ញុំកណាខ្ញុំថាឮទៅនឹងថាភ្ជាប់ពាក្យក៏ខ្ញុំកណានិយាយនឹងគ្រូសេងទាំងថាបានទើសគ្នាថ្ងៃជាពាក្យណយទៀតថាបានណាលេងនេះណាមែនទើសគ្នាមែនណាឮទៅនឹងមកទើសគ្នាមែនបានថាអូមើលមនុស្សណាប៉ុន្តែគាត់ថាមីនាខាងឪពុកម្ដាយខាងឪពុកម្ដាយខាងស្រីមីនាណាឬមានពាក្យចាំរាមថាមីនាណាពេលដែលយើងប្រាប់កូនចៅដែលគេមើលនឹងយើងទៅពេលយើងទៅប្រាប់ពីកូនទៅប្រាប់ទៅថាយើងនេះចេះចុះឲ្យគិតពួកគិតមីនាណាទាំងទេអ្វីជាស្ដែងបែបនេះគឺសម្រាប់មនុស្សម្នាវាជាសកម្មភាពមួយថាហៅថាផ្លែដងវាត្រូវគ្នាហើយឲ្យវាត្រូវទៅចុះកម្មផលវាមានពិតតែមូសានៅសេចក្តីល្អយើងឃើញលខេឆ្នាំថាមិនគឺមិនកើបថានឹងល្អប្រសើរយើងប្រាប់ទៅក៏ទៅជាយើងអ្នកខុសចឹងទេអានឹងគឺកម្មផលកម្មផលកណាមានតែប៉ុណ្្នឹងទេទេណាហើយ ក៏សូមសំណូមពរបងប្អូនលោកគ្រូអ្នកគ្រូគ្រូអាចារ្យក៏ដូចជាសម័យខ្លួនមេបាទាំងអស់មុននឹងសំគុំកូនចៅនេះឲ្យបើថាមិនជឿបុរាណកុំមើលគ្រូបើមើលគ្រូហើយស្ដាប់គ្រូប៉ុណ្ណារយៈអាគ្រូអាគ្រូចេះថាយ៉ាប់ដែរអញ្ចឹងណាកណាអញ្ចឹងទេក៏ប្រេះទៅចោះកណាហើយក៏ ជំរាបដល់បងប្អូនដែលបានចូលទស្សនាកុំភ្លេចជួយ share និងចែករំលែកវីដេអូបន្តផងកណាហើយក៏ជំរាបទៅដល់បងប្អូនលោកគ្រូអ្នកគ្រូណាសម្រាប់ក្បួនតម្រាហោរាសម្រាប់អ្នកដែលយកទៅមើលសម្រាប់គ្រោះនាមប្រចាំឆ្នាំហើយនឹងអិនអាស្រ័យអំពីហូតឆ្អឹងនេះអំពីគ្រោះនាមប្រចាំឆ្នាំអីក៏មានអិនអាស្រ័យសម្រាប់ក្បួនតម្រាសិទ្ធិកាក៏មានសម្រាប់ចែករំលែកអញ្ចឹងលោកគ្រូអ្នកគ្រូមិនមិនមែនជាគ្រូទេ តែអាចសិក្សារៀនសូត្របានណាដោយសារមិនបាក់រៀនសូត្រក៏អាចមើលបានដែរដោយសារអិនអាស្រ័យគាត់ប្រាប់ឲ្យយើងរៀបរោអាយុយើងបច្ចុប្បន្នណាគ្រប់គ្នាអត់បាក់ទិញច្រើនដងទេមានតែមួយក្បួនគឺយើងមើលរហូតតកូនតូចចៅបានសម្រាប់គ្រោះនាមកណាក៏សូមគោរពជូនបុណ្យជូនពរបងប្អូនកូនជាល្អជាតិកម្ពុជាខ្មែរទាំងអស់បងប្អូនជំនះសឹកឲ្យបានជាស្នុកសុខកាយសប្បាយចិត្តណាកុំបារម្ភកុំព្រួយភ័យអីកម្ពុជាខ្មែរយើងរួបរួមគ្នាល្អណាស់កណាឧបត្ថម្ភអ្នកអត់យ៉ាងណាក៏នៅតែជួយចែករំលែកនឹកឃើញពីទុក្ខលំបាកសប្តាហ៍ថ្ងៃប្រពន្ធរបស់យើងមានគ្រប់រណ្ដប់ទូទាំងប្រទេសមូលនិធិរបស់យើងក៏សកម្មទាំងយុវជនសិស្សសាលាក៏មានសតិស្មារតីស្រឡាញ់ស្នេហាជាតិរួបរួមបង្កើតមូលនិធិដើរចុះស្វះស្វែងរកជំនួយតាំងពីប្រសង់គ្រូអាចារ្យបងប្អូនយុវជនកុមារាកុមារីសិស្សសានុសិស្សស្ដែងបញ្ជាក់ឲ្យឃើញអំពីមោទនភាពការរួបរួមសាមគ្គីគ្នា ជាដួងចិត្តមួយជាខ្លួនមួយជាឈាមមួយជាសរសៃឆ្អឹងមួយ សម្រាប់ខ្មែរយើងអនាគតបើយើងរួបរួមស្នេហាស្មារតីជាតិបែបចេះខ្មែរយើងអនាគតទៅក៏មិនបាត់បង់ឋានៈដែរកណាហើយក៏សូមជូនពរឲ្យបងប្អូនជាសនុកសុខល្អដេកដើរឈរអង្គុយយ៉ាងណាក៏សូមប្រកបទៅនឹងសេចក្តីសុខសូមឲ្យអន្តរាយទាំងឡាយទាំងពួងបវាជាឆ្ងាយសូមប្រព្រឹត្តទៅនឹងសេចក្តីល្អរវាងគ្នានឹងគ្នាសូមឲ្យសន្តិភាពឆាប់បានកើតឡើងនៅក្នុងបច្ចុប្បន្ន ថ្ងៃខាងមុខដ៏ឆាប់ខាងខ្លីទៀតណាពីខ្ញុំកណាខ្ញុំសូមគោរពជំរាបលាសូមក្រាបនមស្ការព្រះគុំលាកណាសាធុសាធុ។